con máy con ở đây ăn chơi nhỉ bà bong chắp bong thử bay nó chắp mà cho mắt tư mùi bong này nhóm mắt tư theo cơ theo mắt tư nhóm aria đen thế ta nói còn chơi tư có bay nó ở đây cho người ta ai quất nữa cho người ta lấy quất hạ ca on và tham bóng ăn và anh thì cáp cũng theo hạ ca thì anh thì ca thấy nguyên cái này nó mà chạm nhau anh đi cái việc cái này mà chạm nhau đấy này phương bán đấy không cái này vậy ta mà đấy này lấy con này chơi máy tay bằng thứ đó mới đắp neo đấy chờ lấy của anh đi ca lấy mấy thủy có khó đó này không chơi tay bằng thứ nó chôn đông luôn này ở đây đắp neo bằng hết ប៉ុន្តែពីខ្ញុំទៅខ្ញុំអត់ដឹងថាតើនីតិវិធីហ្នឹងការនៃភារកិច្ចឬក៏ទំនួលខុសត្រូវរបស់នាយកដ្ឋានទេសចរហ្នឹងសម្រាប់បុគ្គលិកដូចជាខ្ញុំដូចជាការធ្វើហ្នឹងវាដូចជាមានភាពបំពេញហើយនឹងរងធ្វើឲ្យខ្ញុំវារងភាពអយុត្តិធម៌ហើយសូម្បីតែខ្ញុំចេញមកដល់ថ្ងៃហ្នឹងក៏អារម្មណ៍ខ្ញុំវានៅតែដិតជាប់ថាហេតុអីមានរឿងអីបានជាគេចាប់បុគ្គលិកភ្លាមទាំងដែលបុគ្គលិកហ្នឹងបានបញ្ចប់ភារកិច្ចឲ្យអស់ហើយគាត់លន់មាត់ថាបើបងអូនមកសហការជាមួយបងទេអូននឹងជាប់គុក20ឆ្នាំខ្ញុំឮបែបនេះហើយខ្ញុំមានអារម្មណ៍តក់ស្លុតណាស់ខ្ញុំរងនៅសម្ពាធនៅអ្វីជាច្រើនដែលគាត់បាននិយាយឬគាត់បានគំរោះគំរើយដាក់ខ្ញុំទាំងតែខ្ញុំមិនដឹងអ្វីទាំងអស់ខ្ញុំបានតាមតែកាន់លុយបងសូមជំរាបសួរខ្ញុំឈ្មោះមេងឆាយដែលដូចជួបសាច់រឿងដូចរាជដែរគឺខ្ញុំរងភាពអយុត្តិធម៌ដោយមានអារម្មណ៍ថាជាការបំពានពីអាជ្ញាធរដែលគាត់មានសមត្ថកិច្ចព្រោះដោយសារថ្ងៃដែលរាជកើតហេតុហើយហ្នឹងគឺព្រឹកស្អែកឡើងថ្ងៃ14ពេលថ្ងៃត្រង់ខ្ញុំក៏បានចេញទៅកន្លែងដែលដឹងថាខាងសមត្ថកិច្ចខាងយុវដ្ឋានទេសចរហ្នឹងចាប់រាជតែនៅពេលនោះគឺខ្ញុំអត់ដឹងថាតើសមត្ថកិច្ចគឺគាត់ជាសមត្ថកិច្ចខាងណានៅណាគ្រាន់តែដឹងថាគឺនៅអគ្គស្នងការនគរបាលជាតិនៅក្បាលខ្នល់អញ្ចឹងហើយក៏ខ្ញុំទៅទីនោះទៅដើម្បីយកកាមេរ៉ាមើលសកម្មភាពថ្ងៃដែលកើតហេតុរបស់រាជហើយនៅពេលដែលកំពុងយកហ្នឹងជាមួយមានបងម្នាក់ស្គាល់ហ្នឹងគាត់ទៅជាមួយហើយអញ្ចឹងនៅពេលដែលភ្លាមហ្នឹងមួយផ្លែតហ្នឹងប្រហែលជាម៉ោង1ជាងហ្នឹងក៏ខាងសមត្ថកិច្ចហ្នឹងគេមកសួររកឈ្មោះខ្ញុំដើម្បីថាមានដើមបណ្ដឹងគេបណ្ដឹងមានបទល្មើសជាក់ស្ដែងកើតឡើងត្រូវការហៅខ្ញុំទៅសាកសួរពេលហ្នឹងក៏ខ្ញុំមានបងម្នាក់គាត់នៅហ្នឹងក៏គាត់ជួយថតវីដេអូឲ្យឃើញថាសមត្ថកិច្ចគាត់មកខ្ញុំសួររលិខិតមានដីកាកោះហៅអីឲ្យខ្ញុំទៅស្រាយបំភ្លឺតាក់ទងនឹងរឿងហ្នឹងអត់គឺសមត្ថកិច្ចគាត់ឆ្លើយមកវិញថាគឺជាបទល្មើសជាក់ស្ដែងអត់មានគឺបទល្មើសជាក់ស្ដែងហើយមានដើមបណ្ដឹងគាត់មកជាមួយគាត់មកច្អល់ភ្លាមអញ្ចឹងត្រូវនាំទៅសាកសួរភ្លាមស្រាយបំភ្លឺភ្លាមអញ្ចឹងតែខាងសមត្ថកិច្ចនោះគឺគាត់មានឡានសារ៉ែនមានអីមកប៉ុន្តែតាក់ទងជាមួយនឹងឯកសណ្ឋានគាត់ក៏មានអ្នកខ្លះគាត់ពាក់ឯកសណ្ឋានអ្នកខ្លះទៅក៏ជាពាក់ឯកសណ្ឋានស៊ីវិលធម្មតាអញ្ចឹងខ្ញុំក៏រើបន្តិចថានៅណាឯកសារអីចង់កោះហៅខ្ញុំអីចឹងទៅខ្ញុំក៏មានរើខ្លួនបន្តិចដែរហើយសឹងតែឲ្យដាក់ដៃឲ្យគាត់វាយខ្នោះខ្ញុំទៀតព្រោះដោយសារគាត់មកចាប់ហ្នឹងគាត់មកហៅគាត់មិនប្រើពាក្យចាប់ទេគឺគាត់ហៅថាទៅស្រាយបំភ្លឺអញ្ចឹងក៏ដល់ពេលចុងក្រោយក៏ខ្ញុំទៅមួយគាត់ទៅខ្ញុំឡើងឡានហ្នឹងទៅអញ្ចឹងឡើងឡានហ្នឹងទៅក៏សួរគាត់តាមផ្លូវហ្នឹងទៅគឺគាត់ថាគាត់មកពីខាងនាយកដ្ឋានទេសចរនៃអគ្គស្នងការនគរបាលជាតិអញ្ចឹងនៅពេលដែលធ្វើដំណើរទៅដល់នោះគឺនៅតាមផ្លូវគឺគេអត់ឲ្យយើងកាន់ទូរស័ព្ទទេហើយពេលដែលទៅដល់កន្លែងហ្នឹងក៏គេដកទូរស័ព្ទខ្ញុំចេញដែរហើយនាំខ្ញុំចូលទៅក្នុងបន្ទប់នីតិវិធីដើម្បីសាកសួរនិងស្រាយបំភ្លឺហ្នឹងហើយអញ្ចឹងពេលដែលចូលទៅដល់បន្ទប់ហ្នឹងក៏ខ្ញុំត្រូវការរងចាំគេមួយផ្លែតហើយទូរស័ព្ទហ្នឹងគេយកទៅកាន់តុហើយគេអត់ឲ្យខ្ញុំទេដល់ពេលគេចូលមកសួរនាំពីរឿងរបស់ខ្ញុំហ្នឹងគេគ្រាន់តែប្រាប់ថាគឺមានពាក្យបណ្ដឹងឈ្មោះខ្ញុំនៅកន្លែងហ្នឹងក៏ប៉ុន្តែនៅពេលដែលគេបានយកពាក្យបណ្ដឹងហ្នឹងមកប្រាប់ខ្ញុំហ្នឹងគឺពាក្យបណ្ដឹងហ្នឹងវាជាពាក្យបណ្ដឹងមួយដែលជាឯកសារបញ្ជាក់ថាជាពាក់ព័ន្ធរឿងដូចជារឿងទឹកប្រាក់រឿងព្រហ្មទណ្ឌដែលវាមិនមែនជារឿងតាក់ទងជាមួយនឹងគិតថាតើជាសមត្ថកិច្ចរបស់ខាងនាយកដ្ឋានទេសចរអញ្ចឹងហើយធ្វើឲ្យខ្ញុំគិតថាត
តើពាក់ព័ន្ធនឹងរឿងអីគេប៉ុន្តែអ្វីដែលដឹងហ្នឹងគឺរឿងដែលបានកើតឡើងហ្នឹងគឺបញ្ហាដែលបានកើតឡើងមកគឺជាទំនាស់រវាងគ្រួសាររបស់គាត់រវាងតកែប្រុសនិងតកែស្រីដូចរៀបដែលបានប្រាប់ចឹងថាមានមេស្រីមានមេប្រុសចឹងហើយគាត់មានទំនាស់ក្នុងគ្រួសារហើយចឹងបែរជាចាប់ពួកខ្ញុំជាបុគ្គលិកហើយពួកខ្ញុំគ្រាន់តែជាអ្នកធ្វើការថាខ្ញុំខាងផ្នែកហិរញ្ញវត្ថុឬក៏ផ្នែកគណនេយ្យចោះគិតថាខ្ញុំកាន់លុយសួរថាលុយនៅទីណាតើតងនឹងលុយដែលមេស្រីហើយនិងមេប្រុសគាត់មានបញ្ហាជាមួយគ្នាប៉ុន្តែអ្វីដែលខ្ញុំចង់បញ្ជាក់ហ្នឹងគឺថាតើខ្ញុំអត់ដឹងទេថាតើនីតិវិធីនៃរបស់សមត្ថកិច្ចថាតើគាត់នាយកដ្ឋានទេសចរគាត់មានសិទ្ធិក្នុងការដោះស្រាយវិវាទឬក៏ស្រាយបំភ្លឺទៅលើរឿងពាក់ព័ន្ធនឹងទឹកប្រាក់ឬក៏វិវាទដែលជាវិវាទគិតថាព្រហ្មទណ្ឌឬក៏រដ្ឋប្រវេណីផ្សេងទៀតតែបែរជាខាងនាយកដ្ឋានហ្នឹងគាត់ជាអ្នកមកចាប់ខ្ញុំទៅហើយក្រោយមកនៅពេលដែលបានសាកសួរខ្ញុំហ្នឹងក៏គេបានដកទូរស័ព្ទខ្ញុំយកមកមានកត់ត្រាលេខកូដ password ធនាគារលេខកូដ password ទូរស័ព្ទមួយចំនួនទុកនៅលើกระดาษហ្នឹងដែរធ្វើជាកំណត់ហេតុក្នុងការសួរនាំផ្សេងទៀតហើយដល់ពេលសួរនាំខ្ញុំចប់ទៅមួយរយៈទៅម៉ោងខ្ទង់ប្រហែលជាអាច4ឬក៏3.4ហ្នឹងគាត់ក៏ចូលមកចេញចូល2 3ដងសួរនាំតាក់ទងនឹងរឿងលុយនឹងផងរឿងពេលខ្លះគាត់ក៏សួរនាំតាក់ទងនឹងរឿងមេស្រីមេប្រុសតំណអ្នកនេះអ្នកនោះអីចឹងទៅរឿងផ្ទាល់ខ្លួនខ្លះរឿងក្រុមហ៊ុនខ្លះតែពាក្យបណ្ដឹងហ្នឹងគឺជាពាក្យបណ្ដឹងដែលចេញពីក្រុមហ៊ុនហើយក្រុមហ៊ុនក៏បានចេញលិខិតបញ្ចប់ភារកិច្ចខ្ញុំកាលពីថ្ងៃ1ខែកក្កដា2026គឺមុនថ្ងៃកើតហេតុទៅទៀតថ្ងៃដែលគេចាប់ខ្ញុំហ្នឹងគឺថ្ងៃ14ខែកក្កដានៅវេលាម៉ោងទុំប្រហែលជាម៉ោង1ថ្ងៃត្រង់អញ្ចឹងនៅពេលនោះគឺដល់ពេលនៅដល់កន្លែងសមាជិកហ្នឹងគឺបន្ទាប់មកវិញគាត់ចេញចូលក៏បានដល់មេគាត់ចូលមកប្រាប់វិញថាបងឆែកហើយអូនឯងអត់មានជាប់ពាក់ព័ន្ធអីទេអញ្ចឹងហើយក៏ឲ្យខ្ញុំហ្នឹងធ្វើកំណត់ហេតុផ្តិតមេដៃថាមានកំណត់ហេតុមួយធ្វើថាបានសួរនាំថាខ្ញុំបានស្រាយបំភ្លឺហើយគឺសាច់រឿងហ្នឹងអត់ជាប់ពាក់ព័ន្ធនឹងខ្ញុំទេហើយឲ្យខ្ញុំផ្តិតមេដៃសញ្ញេហើយក៏ឲ្យខ្ញុំមកវិញមកប៉ុន្តែពីខ្ញុំទៅខ្ញុំអត់ដឹងថាតើនីតិវិធីហ្នឹងការនៃភារកិច្ចឬក៏ទំនួលខុសត្រូវរបស់នាយកដ្ឋានទេសចរហ្នឹងសម្រាប់បុគ្គលិកដូចជាខ្ញុំដូចជាការធ្វើហ្នឹងវាដូចជាមានភាពបំពានហើយនឹងរងធ្វើឲ្យខ្ញុំវារងភាពអយុត្តិធម៌ហើយសូម្បីតែខ្ញុំចេញមកដល់ថ្ងៃហ្នឹងក៏អារម្មណ៍ខ្ញុំវានៅតែដិតជាប់ថាហេតុអីមានរឿងអីបានជាគេចាប់បុគ្គលិកភ្លាមទាំងដែលបុគ្គលិកហ្នឹងបានបញ្ចប់ភារកិច្ចឲ្យអស់ហើយពេលដែលបញ្ចប់ភារកិច្ចក៏ខ្ញុំមានលិខិតមួយខ្ញុំមានធ្វើលិខិតឆ្លើយតបទៅវិញតាក់ទងនឹងការបញ្ចប់ភារកិច្ចនឹងដែរប៉ុន្តែពេលដែលខ្ញុំយកឯកសារនឹងទៅដល់ខាងបុគ្គលិកគាត់ខាង HR អីក៏គាត់អត់បានទទួលសញ្ញេទទួលអីដែរឯកសារហ្នឹងហើយក្រោយមកទៀតបានដល់ថ្ងៃ13 14ហ្នឹងបានមានរឿងពួកខ្ញុំដែលរងភាពយុត្តិធម៌នេះអញ្ចឹងហើយខ្ញុំក៏សំណូមពរឲ្យឯកឧត្តមខាងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃសូមឯកឧត្តមជួយពិនិត្យមើលថាតើការធ្វើមកលើពួកខ្ញុំទាំងពីរនាក់នេះថាតើសមត្ថកិច្ចក្នុងការចាប់ពួកខ្ញុំភ្លាមហ្នឹងថាតើនេះគឺជាការមានភារកិច្ចពិតជាមានទំនួលខុសត្រូវរបស់មន្ត្រីមានដែនសមត្ថកិច្ចមែនឬក៏មិនមែនខ្ញុំសូមសំណូមពរថាតើបើសិនជាមានរឿងកើតឡើងសម្រាប់ពួកខ្ញុំពីរនាក់ហ្នឹងបែបហ្នឹងថាតើមានអ្នកណាផ្សេងទៀតដែលនឹងពាក់ព័ន្ធរឿងបែបនេះដែរអញ្ចឹងខ្ញុំសូមឲ្យឯកឧត្តមជួយដោះស្រាយជួយស្រាយបំភ្លឺរឿងហ្នឹងសម្រាប់ពួកខ្ញុំដែលជាអ្នកបុគ្គលិកធម្មតាអត់ដឹងថាតើនីតិវិធីនៃការដោះស្រាយរបស់សមត្ថកិច្ចនាយកដ្ឋានមួយគាត់មានតួនាទីយ៉ាងម៉េចដែរសូមអរគុណជំរាបសួរបងប្អូនទាំងអស់គ្នាដែលលេងតាមបណ្ដាញសង្គមខ្ញុំបាទឈ្មោះវុសិទ្ធិរាជថ្ងៃនេះដែរខ្ញុំមានរឿងអយុត្តិធម៌មួយដែលចង់ឲ្យបងបានដឹងឮនិងថ្នាក់ដឹកនាំទាំងអស់គ្នាឲ្យបានជំរាបដឹងថាខ្ញុំរស់នៅដោយភាពភ័យខ្លាចភាពអយុត្តិធម៌ជាមួយនឹងរឿងអ្វីជាផ្សេងដែលធ្វើឲ្យខ្ញុំបាក់ស្បាតមែនតើដែលរឿងកាត់កន្លងមកលើខ្ញុំអញ្ចឹងខ្ញុំសូមសំណូមពរដល់បងសូមចូលទទួលស្ដាប់រឿងខ្ញុំទាំងអស់គ្នាជាដំបូងនៅថ្ងៃទី13កក្កដាឆ្នាំ2026រសៀលម៉ោងប្រហែលជា5ទៅ5កន្លះដែលខ្ញុំបាននិយាយពិភាក្សាជាមួយនឹងមេស្រីរបស់ខ្ញុំនៅឯម្ដុំវិមានឯករាជ្យនៅក្រោយសែលខាតដែលជាអាហារដ្ឋានមួយបាទក្នុងពេលភ្លាមហ្នឹងដែរមានបបសមត្ថកិច្ចគាត់ចុះមកចាប់ខ្ញុំយកទៅតែម្ដងគាត់មិនប្រាប់ពីមូលហេតុថាអ្វីចាប់ខ្ញុំទៅដោយរបៀបណាគាត់ចាប់ខ្ញុំទៅតែម្ដងមិនសួរអ្វីទាំងអស់ហើយសមត្ថកិច្ចបានបញ្ជូនខ្ញុំទៅនាយកដ្ឋានទេសចរ
រឿងរ៉ាវចាប់ផ្ដើមសួរនៅពេលដែលទៅដល់កន្លែងកាត់ហេតុគឺកន្លែងផ្ទាល់ពួកគាត់បានសួរខ្ញុំរឿងជាច្រើនពាក់ព័ន្ធជាមួយនឹងរឿងដែលម្ចាស់ដើមពីបណ្ដឹងបានដឹងមកលើខ្ញុំអ្វីដែលខ្ញុំបានដឹងមកគឺម្ចាស់ដើមបណ្ដឹងដែលមានឈ្មោះលោកលឹមជាងស៊ុនជាមួយនឹងលឹមហុកជាងពីរអ្នកគាត់គឺជាម្ចាស់ដើមបណ្ដឹងដែលបានបណ្ដឹងមកលើខ្ញុំពីបទកេងប្រវ័ញ្ចលុយក្រុមហ៊ុនដែលក្រុមហ៊ុននោះគឺមានឈ្មោះអ្នកស្រីសុកគីមអ្នកស្រីសុកគីមគឺជាមេស្រីរបស់ខ្ញុំដំណើរដើមតងគឺពួកគាត់សួរខ្ញុំថាខ្ញុំធ្វើការនៅណាបច្ចុប្បន្នធ្វើការបានប្រហែលខែស្គាល់គាត់បានប្រហែលខែហើយបន្តទៅជារឿយៗក៏គាត់ចាប់ផ្ដើមសង្កត់ខ្ញុំទៅលើខ្ញុំអត់និយាយការពិតប្រាប់គាត់ថាពាក់ព័ន្ធជាមួយនឹងលុយដោយសារខ្ញុំគឺជាមនុស្សមួយផ្នែកនៅក្នុងការបន្លំលុយក្រុមហ៊ុនប៉ុន្តែទាំងតែលុយហ្នឹងគឺជាលុយរបស់មេស្រីរបស់ខ្ញុំអ្វីដែលសំខាន់គឺគាត់ជាអ្នកឲ្យខ្ញុំទុកឲ្យគាត់ក្នុងមួយរយៈនិយាយតទៅបន្តគាត់ក៏បានគំរាមកំហែងទៅលើលុយថាលុយហ្នឹងបានមកពីណាហើយអូនប្រាក់ខែប៉ុណ្នេះហើយអ្វីបានជាអូនមានសមត្ថភាពមានលុយតែប៉ុណ្ណឹងអញ្ចឹងខ្ញុំប្រាប់គាត់បន្តប្រតិកន្លះនេះជាមួយនឹងរឿងថាលុយហ្នឹងជាលុយរបស់មេស្រីខ្ញុំគាត់បានមកពីណាខ្ញុំគាត់ដឹងដែរតែខ្ញុំគឺទទួលលុយគាត់បាទបន្តទៀតមកគាត់ក៏បានលើកឡើងថាខ្ញុំអត់សហការផ្ដល់ព័ត៌មានchoឲ្យគាត់ទៅលើរឿងលុយចំនួនប៉ុណ្ណឹង$50,000គាត់បានឆែកក្នុងកងធនាគាររបស់ខ្ញុំ$505,000ដែលជាសាច់ប្រាក់សរុបទាំងអស់ហើយក៏ដូចនឹងអ្វីដែលពីបណ្ដឹងដែលគាត់បានបណ្ដឹងមកដែរគឺទឹកប្រាក់ចំនួន$7 លាននៅពេលដែលខ្ញុំនិយាយប្រាប់គាត់ថាអ្វីដែលខ្ញុំបានដឹងប្រាប់គាត់នៅអ្វីដែលខ្ញុំបានផ្ដល់គាត់អស់ហើយប៉ុន្តែគាត់នៅអំណាងថាខ្ញុំមិនសហការជាមួយគាត់នៅចង់បានចម្លើយអ្វីមួយដែលគាត់ថាខ្ញុំអាចនឹងឆ្លើយបានអញ្ចឹងគាត់គំរាមកំហែងខ្ញុំគាត់និយាយខ្លាំងដាក់ខ្ញុំនិយាយដែលមិនគួរនិយាយរឿងដែលមិនគប្បីរឿងដែលឡើងសំឡេងគាត់លន់មាត់ថាបើបងអូនមិនសហការជាមួយបងទេអូននឹងជាប់គុក20 ឆ្នាំខ្ញុំឮបែបនេះហើយខ្ញុំមានអារម្មណ៍តក់ស្លុតណាស់ខ្ញុំរងនៅសម្ពាធនៅអ្វីជាច្រើនដែលគាត់បាននិយាយឬគាត់បានគំរោះគំរើយដាក់ខ្ញុំទាំងតែខ្ញុំមិនដឹងអ្វីទាំងអស់ខ្ញុំបានតាមតែកាន់លុយបន្តទៀតគាត់ក៏បានសួរប្រតិកលាគ្នារឿងជាមួយនឹងលុយនឹងឯងថាលុយនឹងពាក់ព័ន្ធជាមួយនឹងណាគេខ្លះបើលុយនៅអូនមាន$50,000 5,000តើអ្នកផ្សេងមានលុយបន្តទៅណាគេខ្លះខ្ញុំថាខ្ញុំដឹងតែខ្ញុំទេអ្នកផ្សេងគឺជារឿងអ្នកផ្សេងខ្ញុំដឹងតែប៉ុណ្្នឹងជារឿងរបស់ខ្ញុំទេខ្ញុំមិនដឹងថាគេមានលុយប៉ុន្មានទៀតបន្តទៅទៀតមិនដឹងទេប៉ុន្តែខ្ញុំដឹងថាមេខ្ញុំផ្ដល់ឲ្យខ្ញុំថាចំនួនទឹកប្រាក់ប៉ុណ្ណឹងផ្ញើគាត់ក្នុងរយៈពេលខ្លីសួរបន្តទៅជារឿយៗក៏ខ្ញុំដល់ដំណាក់កាលថាអារម្មណ៍ផ្លូវចិត្តខ្ញុំទប់លែងជាប់ដែលគាត់សួរមកខ្ញុំលែងចង់ឆ្លើយរងនៅសម្ពាធការដាក់សម្ពាធជាខ្លាំងការនិយាយដល់គំរោះគំរើយខ្ញុំជាក្មេងម្នាក់នៅក្នុងចំណោមប៉ូលីសជាច្រើនអ្នក7-8អ្នកនៅក្នុងបន្ទប់ហ្នឹងសួរខ្ញុំចោទខ្ញុំនិយាយរឿងដែលខ្ញុំមិនដឹងសួររឿងដែលខ្ញុំគិតថាខ្ញុំដឹងខ្ញុំផ្ដល់ព័ត៌មានខ្ញុំសហការជាមួយគាត់ដើម្បីឲ្យខ្ញុំដឹងប៉ុន្តែគាត់និយាយពាក្យតែបង្ខូចខ្ញុំថាខ្ញុំមិនសហការជាមួយគាត់ថាលុយខ្ញុំដែលខ្ញុំកាន់គឺជាលុយមិនល្អដែលពាក់ព័ន្ធជាមួយនឹងលុយ$2 លានដែលគេម្ចាស់ដើមមិនដឹងបានដឹងរីឯប្រកឡើងវិញគាត់បាននិយាយបន្តទៀតជាមួយនឹងម្ចាស់ពីបណ្ដឹង5ពីបណ្ដឹងគាត់ថាគាត់នឹងនិយាយចរចាជាមួយគ្នាថាគាត់នឹងចង់មានពាក្យអ្វីពាក្យពេចន៍បន្ថែមដើម្បីសម្របសម្រួលទៅលើខ្ញុំបាទព្រោះខ្ញុំថាខ្ញុំមិនពាក់ព័ន្ធនឹងលុយកេងប្រវ័ញ្ចក្រុមហ៊ុនទេគឺខ្ញុំកាន់កោចំហទៅតែគឺផ្ញើលុយរបស់មេខ្ញុំគាត់ក៏ឲ្យខ្ញុំសរសេរបិទមេដៃទៅលើការដោះពាក្យបណ្ដឹងរបស់ម្ចាស់ដើមបិទមេដៃសញ្ញេហើយគាត់ឲ្យខ្ញុំដកលុយដែលជានៅលុយក្នុងកងរបស់ខ្ញុំគឺជាលុយរបស់មេស្រីខ្ញុំទឹកប្រាក់ចំនួន$505,000នេះកំឡុងពេលដែលពិភាក្សាគាត់និយាយបង្ខំខ្ញុំខ្លាំងមែនតើទៅលើរឿងលុយនេះថាត្រូវតែដកចេញឲ្យបានថាលុយនេះគឺជាលុយរបស់គេមិនមែនលុយរបស់មេស្រីរបស់អូនទេហើយដើម្បីអូនចង់ពាក់ព័ន្ធគាត់បង្ខំខ្ញុំដល់ចំណុចមួយដែលខ្ញុំត្រូវសរសេរនៅលើនៅប្រតិមេដៃនៅលើកិច្ចព្រមព្រៀងមួយនោះដោយសន្តិវិធីបែបតែគាត់និយាយអញ្ចឹងខ្ញុំភ័យណាស់គាត់ប្រើពាក្យមិនល្អគាត់និយាយគំរោះគំរើយដាក់ខ្ញុំទទួលយកមិនបានទេដល់ចំណុចមួយដែលថាខ្ញុំ
ពួកគាត់ទាំងអស់គ្នាខ្ញុំមិនចាំច្បាស់ទេថានៅពេលដែលទៅដកលុយធនាគារនោះប្រហែលនេះប៉ុន្តែអាចជា2ទៅ3ឡានប៉ូលីសដែលចោះទៅជាមួយខ្ញុំគឺគាត់ពាក់កៅអៅ civil ធម្មតាទេ3នាក់បូករួមជាមួយខ្ញុំគឺ4នាក់គាត់ចុះទៅកន្ទប់ VIP នៅទីតាំង AC Lida សាខាកាមេដែលជាការិយាល័យធំបាទនៅទីនោះនៅពេលដែលភ្លាមនឹងដែរគាត់បានកក់កន្ទប់ VIP កន្ទប់ VIP គឺចូលទៅដកលុយទាំងស្រុងតែម្ដងគាត់មានភ្នាក់ងារដែលតាក់ទងទៅដើម្បីដកលុយនឹងស្រាប់ជាស្រាប់អញ្ចឹងចាយពេលរយៈពេលមិនយូរទេ10ទៅ15នាទីគឺលុយនឹងគឺរៀបចំរួចរាល់ខ្ញុំភ័យខ្ញុំស្លុតខ្ញុំមិនអាចធ្វើអីខ្ញុំអត់ហ៊ាននិយាយអីទាំងអស់ខ្ញុំចង់តតាំងជាមួយគាត់ប៉ុន្តែខ្ញុំភ័យរឿងការប្រមាថការដាក់ខ្ញុំចូលគុករយៈពេល20ឆ្នាំខ្ញុំធ្វើតាមអ្វីដែលគាត់និយាយបន្តទៅតបទៀតគឺលុយនឹងបានទៅដល់អគ្គនាយកវិញនៅកន្លែងទេសចរបាទនាយកឋានទេសចរនៅពេលហ្នឹងគឺខ្ញុំអង្គុយរងចាំរហូតដល់ចម្លើយជារឿយគាត់និយាយពាក់ព័ន្ធជាមួយនឹងមេស្រីខ្ញុំពាក់ព័ន្ធជាមួយនឹងរឿងអ្វីដែលខ្ញុំមិនយល់ខ្ញុំមិនដឹងខ្ញុំមិនអាចឆ្លើយបានបន្តប្រហែលជា2ទៅ3ម៉ោងក៏ម្ចាស់ដើមម្ដងគាត់មកដល់បានសរសេរចុះកុំប្រងព្រៀងប្រមានដៃជាមួយនឹងហត្ថលេខារបស់គាត់ផ្ទាល់ជាមួយនឹងខ្ញុំដែលមានរូបជាក់វីដេអូបង្ហាញហើយនឹងម្ចាស់បងសមាជិកក្នុងនឹងចូលរួមដែរបន្តមកទៀតខ្ញុំក៏បានដំណឹងមកថានៅពេលដែលអូនធ្វើបែបហ្នឹងហើយអូនគេដោះលែងចេញទៅវិញលេងពាក់ព័ន្ធគ្នាទៀតហើយខ្ញុំមិនចង់មានបញ្ហាអីទេខ្ញុំគឺចង់បានទាមទារយុត្តិធម៌ដែលឲ្យខ្ញុំឃុំខ្លួនរយៈពេល24ម៉ោងនៅនាយកដ្ឋានទេសចរនោះហើយអ្វីដែលសំខាន់ហ្នឹងគឺខ្ញុំចង់បានអំពាវនាវដល់ថ្នាក់ដឹកនាំទាំងអស់ឬខ្ញុំផ្ទាល់មិនដឹងរឿងអ្វីសូមបងបាទនៅក្នុងតាមបណ្ដាញសង្គមនិងថ្នាក់ដឹកនាំទាំងអស់ឲ្យបានជ្រាបថាខ្ញុំចង់បញ្ចេញមតិនិងយោបល់របស់ខ្ញុំដែលខ្ញុំបានទទួលរងនៅរឿងអយុត្តិធម៌បែបនេះខ្ញុំមិនសប្បាយចិត្តខ្ញុំនៅតែផ្ទះខ្ញុំមិនអាចចេញទៅណាបានបន្ទាប់ពីកើតហេតុមកខ្ញុំរងភ័យខ្លាចខ្លាំងណាស់ខ្ញុំបាក់ស្បាតខ្ញុំមិនហ៊ានទៅណាមិនហ៊ានសម្រេចទៅបើកទ្វារផ្ទះចេញ